ផែងវណ្ណៈត្រូវបានកម្លាំងកងរាជអាវុធហត្ថធ្វើការចាប់កាត់ខ្លួនតាមពាក្យបណ្ដឹងរបស់មេធាវីសម្ដេចនាយកហ៊ុនសែនក្រោយពីបានបង្ហោះ Facebook នាំឲ្យសាធារណជនយល់ច្រឡំថាសម្ដេចនាយកហ៊ុនសែនពាក់ព័ន្ធនឹងករណីឃាតកម្មលើលោកកែមលីទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សយោងតាមការចេញផ្សាយរបស់ Fresh News ទីបំផុតកាលពីព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2019នេះលោកផែងវណ្ណៈដែលជាអ្នកលេង Facebook ម្នាក់ត្រូវបានកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសធ្វើការចាប់គាត់ខ្លួនពាក់ព័ន្ធនឹងករណីបង្ហោះ Facebook នាំឲ្យសាធារណជនយល់ច្រឡំថាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាពាក់ព័ន្ធនឹងករណីឃាតកម្មលើលោកកែមលីការចេញនៃការពីសំណាក់ព្រះរាជអាជ្ញាចាប់ឃាត់ខ្លួនលោកផែងវណ្ណៈធ្វើឡើងបន្ទាប់ពីមេធាវីរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី1ខែមេសាឆ្នាំ2019បានដាក់ពាក្យបណ្ដឹងទៅកាន់សាលាដំបងរាជធានីភ្នំពេញដោយប្តឹងលោកផែងវណ្ណៈពីបទប្រើប្រាស់បណ្ដាញសង្គម Facebook ផ្សព្វផ្សាយដល់សាធារណជនគោលបំណងបរិហាកេរជាសាធារណៈលើសម្ដេចនាយកហ៊ុនសែននិងមានចេតនាពេញទីគោលបំណងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលជាអំពើផ្ទុយនឹងបញ្ញត្តិមាត្រា305និងបញ្ញត្តិមាត្រា494 495នៃក្រមព្រហ្មទណ្ឌមេធាវីសម្ដេចនាយកហ៊ុនសែនបានអះអាងថាសំណេររបស់ផែងវណ្ណៈបញ្ជាក់ច្បាស់ថាឈ្មោះផែងវណ្ណៈពិតជាមានផែនការច្បាស់លាស់និងចេតនាទុច្ចរិតពិតប្រាកដធ្វើការប្រៀបធៀបក្នុងបំណងចោតប្រកាន់និងទម្លាក់កំហុសទៅលើសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនថាជាឃាតករសម្លាប់លោកបណ្ឌិតកែមលីសម្ដែងនេះឈ្មោះផែងវណ្ណៈក៏បានធ្វើការផ្សព្វផ្សាយជាសាធារណៈតាមគេហទំព័រ Page របស់ខ្លួនក្នុងគោលបំណងឲ្យសាធារណជនមានការភ័ន្តច្រឡំជឿជាក់និងទម្លាក់កំហុសលើសម្ដេចនាយកហ៊ុនសែននិងក៏ជាចេតនាទុច្ចរិតមានចរិតញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតជាក់ស្ដែងសាធារណជនបានបញ្ចេញមតិយោបល់ជាច្រើនដែលមានការភ័ន្តច្រឡំទៅលើសម្ដេចនាយកហ៊ុនសែនថាជាឃាតករសម្លាប់លោកបណ្ឌិតកែមលីមេធាវីសម្ដេចនាយកហ៊ុនសែនសូមប្តឹងនិងសូមសំណុំពរចំពោះលោកព្រះរាជអាជ្ញាធ្វើការពិនិត្យរាជខត់ខ្លួនឬចាប់ខ្លួននិងឃុំខ្លួនឈ្មោះផែងវណ្ណៈជាបន្ទាន់ដើម្បីទប់ស្កាត់ការប្រព្រឹត្តបទល្មើសជាបន្តបន្ទាប់ដែលអាចនាំឲ្យមានភាពបឹកវរដល់សន្តិសុខសង្គមជាតិនាងខ្ញុំអាយស្រីឡូចពីកម្មវិធី TVFB 95វិនាទី